ុទ្រវិនដេងដែលគេហៅសមុទ្រវិនដេងនៅក្នុងប្រទេសអូស្ត្រាលីទីក្រុងស៊ីដនីនៃញូសាវែលកន្លែងកកនេះខ្វះអីកន្លែងនេះចិននេះក៏មាននេះកន្លែងនេះក៏មាននេះខ្វះអីកន្លែងបោះតង់វិលនេះកកនេះឯនេះស្អប់ជាងនៅទៅកន្លែងថ្ងៃមុនហ្នឹងណាមើលពីរអ្នកមិនបងចាក់ធ្លាក់ទឹកអើយចាក់ធ្លាក់ទឹកហ៎ចៅកំពុងលេងភ្លើងបូមបាញ់ទឹកណោះលោកអីលោកអីលោកអីម៉ាមីហៅកំលេងទឹកហ៎ក្រុមនេះស្រួលជាងភ្លៀងភ្លៀងមកវាអត់ទៅត្រូវភ្លៀងអីមកមិនភ្លៀងក្រុមដើមឈើវាបានដើមឈើបាំងយើងកំពុងរកកន្លែងបោះតង់ដើមឈើនេះមានផ្កាដើមផ្កាស្អាតមានផ្កាស្អាតហិចបោះyou
anh chắc bác khổm đam đam chơi đi với nhau xíu là thử thử ắt nè vì ắt thử hả phù hả cầm thiệp điệp chấm bọc tăng cái mặt đang chơi anh ta nói còn đang chơi này mình cố màn thế tăng tiếp tôi đang Hello. Hello. Hello.